បាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញអំពីការឆែកមើលទំហំ drive file និង folder ជាដំបូងខ្ញុំនឹងធ្វើការបង្រៀនអំពីរបៀបឆែក drive ទៅមុនឥឡូវខ្ញុំស្ថិតនៅក្នុង disk PC ឥឡូវយើងឃើញមាន drive C ហើយនិង drive D យើងឃើញថា drive C គឺប្រើប្រាស់ច្រើនជាង drive D បាទពណ៌នេះគឺតំណាងឲ្យចំនួនទំហំដែលយើងបានប្រើប្រាស់ហើយចំណែកសៗនេះគឺនៅសល់ទំនេរអញ្ចឹងខាងក្រោមនេះក៏វាមានដាក់លេខបង្ហាញឲ្យយើងមើលដែរប៉ុន្តែបើសិនជាយើងចង់ឆែកមើលតែម្ដងយើងអាចចុច click លើ drive ណាមួយមកឬក៏ឧទាហរណ៍ដូចជាយើងចង់ឆែក drive USB របស់យើងចូលមកកន្លែង disk PC នឹងមកហើយយកកន្លែង USB យើងតបមកចុច click លើវាហើយចុច mouse ស្ដាំបន្ទាប់មកយកពាក្យថា property ហើយឥឡូវ use space ទំហំដែលបានប្រើប្រាស់គឺ 36.1G ចំណែកឯ free space ឬទំហំទំនេរចំនួន 163GB ឬក៏យើងអាចចុច shortcut key យើងចុច click លើ drive ណាដែលយើងចង់ឆែកទំហំមកបន្ទាប់មកយើងចុច alt enter អូខេឃើញដូចគ្នាហើយចំពោះការឆែកទំហំ file ក៏ដូចជា folder ផ្សេងក៏យើងអនុវត្តដែលបានរៀបរាប់ខាងលើនេះដែរទីមួយគឺយើងចុច click លើ file ឬ folder ដែលយើងចង់ឆែកបន្ទាប់មកចុច mouse ស្ដាំហើយយកពាក្យថា property បាទអញ្ចឹង folder នេះគឺមានអូខេទំហំ 317MB ឬបើយើងខ្ជិលចុចអញ្ចឹងយើងអាចចុច shortcut key មកចុចលើ file ឬក៏ folder ណាមួយមកតបមកចុច alt enter ហេវានឹងចែកដូចគ្នាបាទរូបភាពនេះគឺមានទំហំ 384GB